្លៀងធ្លាក់ខ្លាំងនៅមកដល់ចំនួន2តំបន់ផ្សេងទៀតនៅទីក្រុងតូក្យូភាគអេសាននៃប្រទេសជប៉ុនកម្រិតខ្ពស់នៃខ្យល់មូសុងកំពុងបង្កអស្ថិរភាពបរិយាកាសលើតំបន់កាន់តូដែលស្ថិតនៅកណ្តាលទីក្រុងតូក្យូនិងតំបន់តូហូគូភាគអេសានប្រទេសជប៉ុនដែលបង្កឲ្យមានភ្លៀងធ្លាក់ខ្លាំងនៅតាមតំបន់ទាំងនោះនេះបញ្ជាក់តាមទីភ្នាក់ងារអាកាសធាតុរបស់ជប៉ុននៅថ្ងៃសៅរ៍នេះយោងតាមទីភ្នាក់ងារឧតុនិយមជប៉ុនហៅកាត់ថា JMA ក៏បានឲ្យដឹងទៀតថាខ្យល់មូសុងពីតំបន់ត្រូពិចយុនយឹងនិងនៅក្នុងប្រព័ន្ធសម្ពាធខ្ពស់នៃសមុទ្រប៉ាស៊ីហ្វិកកំពុងបង្កើតឲ្យមានភ្លៀងធ្លាក់ខ្លាំងក្នុងតំបន់កាន់តូនិងតំបន់តូហូគូគូបញ្ជាក់ផងដែរថាប្រជាជននៅក្នុងទីក្រុងហ្វូគីឈីម៉ាទីក្រុងឈីបាដោនឡូតថ្នោតអេបឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបគូបញ្ជាក់ផងដែរថាប្រជាជននៅក្នុងទីក្រុងហ្វូគីឈីម៉ាទីក្រុងឈីបានិងទីក្រុងអ៊ីបារ៉ាគីកំពុងប្រឈមនឹងហានិភ័យខ្ពស់នៃការរអិលបាក់ដីដែលបង្កឡើងដោយទឹកភ្លៀងធ្លាក់ខ្លាំងនៃការហូរហៀរពីទន្លេទន្ទឹមនឹងនេះដែរនៅក្នុងទីក្រុងឈីបាក្រុងចំនួន11បានរាយការណ៍ពីទឹកជំនន់នៅជាន់ទី1ខណៈដែលការបាក់ដីបានកើតឡើងនៅជាង100កន្លែងនៅក្នុងទីក្រុងនិងទីប្រជុំជនចំនួន11កន្លែងផ្សេងទៀតការជួបដំណឹងត្រូវបានប្រកាសភ្លាមភ្លាមអំពីគ្រោះរអិលបាក់ដីនៅតាមតំបន់មួយចំនួននៃទីក្រុងឈីបានិងទីក្រុងអ៊ីរ៉ាបាគីនិងទីក្រុងហ្វូគូឈីម៉ាបន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងនៅទីនោះ